ជាបឋមខ្ញុំព្រះករុណាខ្ញុំបាទសូមក្រាបថ្វាយបង្គំដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គព្រមទាំងពុទ្ធបរិស័ទពុកម៉ែបងប្អូនមិត្តអ្នកស្ដាប់ទាំងអស់ជាទីស្រឡាញ់គោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទមានសទ្ធាជ្រះថ្លាបានលើកយកសៀវភៅមកអានចែកជូនដល់អ្នកទាំងអស់គ្នាស្ដាប់ទុកជាប្រយោជន៍នៅក្នុងបញ្ហាជីវិតនិងជាប្រយោជន៍ដល់ព្រះពុទ្ធសាសនាផងដែរសៀវភៅនេះគឺសរសេរដោយលោកសាស្ត្រាចារ្យភាសាខ្មែរអោមណាគ្រីដែលមានចំណងជើងថាព្រះភិក្ខុបុណ្ណេចរគូដៃពិសេសសម្រាប់មនុស្សគ្រប់ប្រភេទបង្កើតគំនិតប្រាជ្ញាបានយ៉ាងទូលាយស្គាល់ព្រឹត្តិការជីវិតច្បាស់លាស់ឱសថរំងាប់រោគចិត្តយ៉ាងស័ក្តិសិទ្ធិយល់តម្លៃពុទ្ធសាសនាយ៉ាងងាយចោតនិងដោះស្រាយបញ្ហាជីវិតប្រចាំថ្ងៃសាងសម្ដីថ្វីមាត់បានយ៉ាងពិសេសដោយអោមណាគ្រីសាស្ត្រាចារ្យភាសាខ្មែរពុទ្ធសករាជ2509គ្រិស្តសករាជ1966បោះពុំផ្សាយដោយបណ្ណាគារត្រៃរតម្យ៉ាងវិញមួយទៀតនោះសៀវភៅនេះមានសាច់រឿងច្រើនហើយខ្ញុំប្រកាសអនាគតសម្រាប់ចាត់ធ្វើជាខ្សែវីដេអូមួយវគ្គមួយវគ្គទៅតាមសាច់រឿងនៅក្នុងសៀវភៅនេះបើសិនជាមានការខុសឆ្គងត្រង់ណាក៏សូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំប្រកាសអនាខ្ញុំបាទផងដែរបើសិនជាមានការលើសលួសក្នុងការអានអក្ខរាវិរុទ្ធយ៉ាងណាក៏សូមខន្តីអភ័យទោសផងហើយខ្ញុំប្រកាសអនាខ្ញុំបាទគឺបានដកស្រង់តែសាច់រឿងមួយវគ្គមួយវគ្គមកអានមិនបានអានទាំងស្រុងនៅក្នុងសៀវភៅនេះទេដើម្បីជាការងាយស្រួលក្នុងការបញ្ចូលខ្សែវីដេអូរបស់ខ្ញុំនៅក្នុង YouTube ផងដែរសូមរីករាយស្ដាប់ដូចតទៅអានដោយខ្ញុំបាទថនស៊ីថនក្រុងសាវត្ថីឆ្ងាយចាកភ្នំមហិលៃចុះទៅខាងត្បូងដែនដីនៃភារតៈវាសភៈខាងជើងមានក្រុងមួយនាមថាកោរខៈពុរៈចាកក្រុងនេះទៅបច្ឆឹមទិសឈៀងខាងជើងតាមផ្លូវរថភ្លើងដោយរយៈប្រមាណ6យោជន៍អ្នកចរិតស្វែងបុណ្យនឹងបានដល់ឆ្នេរស្ទឹងរបឌីអ្នកទីដែលក្នុងអតីតសម័យយូរមកហើយធ្លាប់មានឈ្មោះថាអចរវតីដែលជាចំណែកមួយក្នុង4មហានាទីដែលធ្លាប់ឲ្យសេចក្តីត្រជាក់ត្រជុំចំពោះមជ្ឈមប្រទេសលើឆ្នេរខាងក្រោមរបស់អ្នកទីនេះឯងមានភាពបាក់បែកនៃព្រះនគរសាវត្ថីដ៏រុងរឿងក្នុងអតីតកាលបានត្រូវស្រាវជ្រាវរាវរកឃើញដោយអ្នកបុរាណវត្ថុនៃអស្ដង្គតប្រទេសអ្នកបានអាននិទានជាតកធរអានៃព្រះពុទ្ធសាសនារមែងជួបពាក្យថាក្រុងសាវត្ថីរឿយរឿយមែនក្រុងសាវត្ថីកាលជាង2500ឆ្នាំកន្លងមកហើយជាព្រះរាជធានីធំរុងរឿងក្នុងប្រទេសកោសលនៃមជ្ឈមប្រទេសឬមហាប្រទេសឥណ្ឌាក្រុងសាវត្ថីនេះឯងសម្ដេចព្រះបរមសាស្តាសម្មាសម្ពុទ្ធបានទ្រង់គង់នៅអស់កាលវេលាជាង20វស្សាច្រើនជាងទីដតីទាំងអស់ព្រះអង្គបានអាស្រ័យក្នុងសាវត្ថីជាទីប្រកាសផ្លូវនៃសេចក្តីសុខដ៏ប្រសើរចំពោះវេនយនិកររាប់ចំនួនមិនបានអ្នកសាវត្ថីចំនួនច្រើនដែលបានប្រតិបត្តិតាមផ្លូវដែលព្រះអង្គទ្រង់ប្រៀនប្រដៅចូលដល់សុគតិហើយឥឡូវនេះព្រះនគរសាវត្ថីបានក្លាយជានគរនៃអតីតទៅហើយ
វិមានប្រាសាទរាជមន្ទីរទេវិល័យបានក្លាយជាដំអិតរោគប្រយោជន៍គ្មានសាវត្ថីធ្លាប់តែកក្រឹកកក្រែងដោយសំឡេង6និងបរិបោដោយសិទ្ធិកហបតីសមណព្រាមពាណិជ្ជនិងប្រជាជនគ្រប់វណ្ណៈបានត្រឡប់ក្លាយជាព្រៃរហោស្ថានជាទីឋិតនៅរបស់បិសាចនិងសត្វព្រៃរបស់ណាកើតឡើងរបស់នោះរមែងរលត់ទៅនេះជាកំពូលពាក្យប្រៀនប្រដៅនៃព្រះសម្ពុទ្ធក្រុងសាវត្ថីបានកើតឡើងហើយនិងរលត់ទៅហើយតាមសភាពរបស់សង្ខារតែក្នុងអតីតកាលសាវត្ថីជាអណ្ដូងកើតនៃនិទានគ្រប់ប្រភេទខ្ញុំនឹងនាំតែរឿងខ្លះមកនិយាយឲ្យស្ដាប់សូមអ្នកចង់ដឹងផ្ចង់ត្រជាស្ដាប់តទៅក្នុងពេលឥឡូវនេះសេចក្តីខាងដើមកតសិលាជាឈ្មោះរាជធានីមួយដ៏ល្បីល្បាញក្នុងបុរាណសម័យនៃរដ្ឋកុន្ធរៈព្រោះមានសកលមហាវិទ្យាល័យដែលក្នុងសម័យមុនហៅថាសាលាអាចារ្យតិសាបមោកមានមហាសាស្ត្រាចារ្យសម្រាប់បង្រៀនសាស្ត្រវិជានិងសាស្ត្រវិជាចំពោះនិស្សិតទាំងឡាយដែលក្នុងសម័យបុរាណនិយមហៅថាអាចារ្យតិសាបមោកឬតិសាបាមោកខចាអ្នកប្រទេសដតីមានអ្នកនគរពារាណសីសាវត្ថីវេសាល័យជាដើមទាំងក្សត្រព្រាហ្មណ៍សេដ្ឋីកហបតីធំៗនិយមបញ្ជូនបុត្រធីតាឲ្យទៅសិក្សាឯក្រុងកតសិលាក្នុងសំណាក់អាចារ្យតិសាបាមោកកុលបុត្រទាំងឡាយអាចជ្រើសរើសវិជ្ជាមួយមុខឬច្រើនមុខតាមចំណង់សម្រាប់សិក្សាបានចំពោះលោកសាស្ត្រាចារ្យអាចបង្រៀនវិជ្ជាគ្រប់ផ្នែកចំពោះនិស្សិតឥតទើសទាល់ក្រោយពីបញ្ចប់សិក្សារបស់ខ្លួនហើយកុលបុត្រទាំងឡាយក៏ត្រឡប់ទៅកាន់ប្រទេសជាតិមាតុភូមិរបស់ខ្លួនវិញបានទទួលមុខងារនីតិតាមសមត្ថភាពរបស់ខ្លួនខ្លះជាព្រះរាជបុត្រក៏បានទទួលតំណែងជាមហាឧបរាជឬបើជារាជទាយាទក៏បានទទួលរាជអភិសេកជំនួសព្រះបិតាកុលបុត្រនិស្សិតក្រៅពីនេះខ្លះបានជារដ្ឋមន្ត្រីខ្លះជាមេតបនាយកងខ្លះជាសាស្ត្រាចារ្យខ្លះជាវិស្វករស្ថាបនាកររចនាករខ្លះជាបរោហិតបណ្ឌិតហោខ្លះជាវេជ្ជបណ្ឌិតខ្លះក៏យកវិជាមកពង្រឹងពង្រីកកិច្ចការជាគេមរតកឲ្យចម្រើនឡើងនិងតាំងខ្លួននៅក្នុងកិត្តិយសគេឈ្មោះពិរោះល្បីខ្លួនខ្ញុំឈ្មោះសុជាតៈជាសិទ្ធិបុត្រទូលតែម្នាក់ឯងរបស់លោកវឌ្ឍនៈសិទ្ធិនិងទេវីសិទ្ធិនីលោកបានបញ្ជូនខ្ញុំឲ្យទៅសិក្សាក្នុងសំណាក់អាចារ្យតិសាបមោកតាំងពីខ្ញុំមានអាយុ10ឆ្នាំលុះអាយុ20ឆ្នាំខ្ញុំក៏បញ្ចប់ការសិក្សាបិតាមាតាខ្ញុំឲ្យខ្ញុំជ្រើសរើសរៀនគណនីសពៈសិល្បៈឬវិជ្ជាក្នុងការគិតតាមលេខគណិតសាស្ត្រខ្ញុំខំរៀនវិជ្ជាផ្នែកនេះដោយយកចិត្តទុកដាក់រហូតមានចំណេះជំនាញជាពិសេសក្រៅពីគណិតសាស្ត្រខ្ញុំក៏បានសិក្សាល្មមប្រើការបានដែរនៅវិជ្ជាដតីទៀតដូចធនុសពៈវិជ្ជាក្នុងការបាញ់ធ្នូសង្ខានសពៈវិជ្ជាក្នុងការពិចារណាដោយប្រាជ្ញាក្នុងឧទេសគឺនយោបាយកាវយសពៈវិជ្ជាក្នុងការឃ្លោងលោកាយតៈសពៈវិជ្ជាក្នុងផ្លូវលោកមានវិជ្ជាពេទ្យវិជ្ជាផ្សំធាតជាដើមខតិវិជ្ជាសពៈវិជ្ជានិតិធម្មសាស្ត្រ
យុទ្ធសាស្ត្រលោកបញ្ចប់ការសិក្សាហើយខ្ញុំក៏គោរពលាលោកមហាសាស្ត្រាចារ្យត្រឡប់មកមាតុភូមិវិញជាមួយនឹងមិត្តនិស្សិតទាំងឡាយមាតាបិតារបស់ខ្ញុំនិងក្រុមញាតិសម្ដែងសេចក្តីអបអរជាទីរំភើបពន់ពេកក្នុងពិធីទទួលការជប់លៀងជាកិត្តិយសចំពោះខ្ញុំនោះព្រាហ្មណ៍កហបតីសេដ្ឋីមន្ត្រីកដុំពីទាំងឡាយព្រមទាំងភរិយាបុត្រធីតារបស់ខ្លួនបានមកជួបជុំជាច្រើនតាមសេចក្តីអញ្ជើញអូខ្ញុំភ្លេចជម្រាបភ្ញៀវដែលពិសេសនោះគឺព្រះភិក្ខុសង្ឃចំនួន250អង្គដែលមេត្តាបិតាខ្ញុំបាននិមន្តមកទទួលចង្ហាន់ព្រមទាំងស្វាធ្យាយព្រះពុទ្ធមន្តដើម្បីជាសិរីជ័យមង្គលផលល្អចំពោះខ្ញុំតាមសណ្ដាប់ធ្នាប់នៃអ្នកកាន់ព្រះពុទ្ធសាសនាមេត្តាបិតាខ្ញុំបាននាំខ្ញុំទៅក្រាបថ្វាយបង្គំព្រះសង្ឃមានព្រះមហាធេរជាប្រធានព្រមទាំងទូលលោកឲ្យបានជ្រាបថាខ្ញុំជាកូនតែមួយដែលទៅសិក្សាសិលសាស្ត្រឯនគរកតសិលាទើបនឹងត្រឡប់មកវិញក្រៅពីនេះមេត្តាបិតាខ្ញុំបាននាំខ្ញុំទៅគោរពភ្ញៀវឥស្សរជននិងញាតិមិត្តទាំងឡាយក្នុងពិធីនេះរឿងមួយដែលនាំឲ្យខ្ញុំចាប់អារម្មណ៍គឺលោកសុធនៈមហាសេដ្ឋីនាំបុត្រីតែមួយរបស់លោកទៅក្នុងពិធីនោះដែរនាងឈ្មោះសុនតរីសេដ្ឋីធីតានេះមានរូបល្អឆើតឆាយគួរឲ្យប្រតិព័ទ្ធណាស់ខ្លួនខ្ញុំដែលមិនសូវយកចិត្តទុកដាក់នឹងបញ្ហាស្នេហានៅឡើយក៏ស្រាប់តែដោះពន្លកពកពន្លឺសេចក្តីស្នេហាចំពោះកញ្ញាសុនតរីយ៉ាងលឹះលុបចង់បាននាងជាគូជីវិតមិត្តជីវ៉ាខ្ញុំយល់ថាកាលបាននាងមិនទាន់មានគេស្ដីដណ្ដឹងទេរឿងស្នេហារបស់ខ្ញុំមិនជាពិបាកពេកឡើយព្រោះលោកសុធនៈមហាសេដ្ឋីនិងមេត្តាបិតាខ្ញុំជាមិត្តភក្តិមានមេត្រីចិត្តមិត្តភាពចំពោះគ្នាណាស់បើមេត្តាបិតាខ្ញុំនិយាយស្ដីដណ្ដឹងនាងលោកមុខជាព្រមស្រស់ស្រួលមិនខានក្រែងតែនាងមិនយល់ព្រមព្រោះមិនស្រឡាញ់ខ្ញុំខ្ញុំយល់ថានាងប្រហែលមិនយល់ទាស់ទេមើលទៅព្រោះខ្ញុំជាបុត្រតូលដែលត្រូវទទួលមហាមរតកពីវង្សត្រកូលខ្ញុំជាអ្នកបានទទួលការសិក្សាអប់រំមកហើយរូបនិងវ័យរបស់ខ្ញុំក៏នៅក្មេងកំឡោះល្ហកចរិយាមារយាទក៏ល្អគួរសមគឺថាខ្ញុំមានទាំងទ្រព្យសម្បត្តិរូបសម្បត្តិវិជាសម្បត្តិចរិយាសម្បត្តិយ៉ាងសមសួនទាំង4មុខល្មមជាធ្នាក់តាក់ចិត្តផ្ដិតអារម្មណ៍នៃនាងក្រមុំសន្តិរីបានថ្ងៃក្រោយខ្ញុំបាននិយាយរឿងសេចក្តីស្រឡាញ់ពេញចិត្តរបស់ខ្ញុំចំពោះកញ្ញាសុនតរីឲ្យលោកឪពុកម្ដាយជ្រាបលោកអ្នកដ៏មានគុណទាំងពីរក៏យល់ព្រមថែមទាំងរីករាយចំពោះបំណងរបស់ខ្ញុំដែលសមប្រកបនឹងបំណងរបស់គាត់ដែរតែគាត់មានប្រសាសន៍ថាការដែលខ្ញុំបានសិក្សាលោកវិជ្ជាទាំងឡាយជាមធ្យោបាយសាងទ្រព្យធនឬយុសកក៏ល្មមល្មីហើយតែត្រូវបំពេញកិច្ចមួយទៀតសិនមុននឹងមានគ្រួសារគឺបំណាច់កើតតនព្រះពុទ្ធសាសនាថែមទាំងមានព្រះពុទ្ធអង្គគង់ប្រជញ្ញនៅផងត្រូវបួសសិក្សាអប់រំពុទ្ធសាសនាវិជ្ជាយ៉ាងតិចណាស់មួយវស្សាសិនព្រោះព្រះពុទ្ធសាសនាជាមូលដ្ឋាននៃការប្រព្រឹត្តកាយវាចាចិត្តឲ្យស្ថិតនៅក្នុងផ្លូវត្រឹមត្រូវទាំងជាគោលគំនិតក្នុងការ
កសាងខ្លួនឲ្យជួបជួននឹងប្រយោជន៍ត្រជាក់ត្រជុំខ្សែមខ្សានក្នុងជីវភាពលោកឪពុកមានប្រសាសន៍បញ្ចប់ថាបើខ្ញុំយល់ព្រមបួសគាត់នឹងដណ្ដឹងសុន្ទរីទុកឲ្យខ្ញុំក៏យល់ព្រមតាមគាត់ដោយរីករាយព្រោះចិត្តខ្ញុំក៏មិនជាតក់ក្រហល់ជ្រមុលពុលជ្រមុជអន្ទះអន្ទែងនឹងរឿងស្នេហារហូតអត់ទ្រាំមិនបាននោះទេពិតមែនតែខ្ញុំស្រឡាញ់យ៉ាងខ្លាំងនៅនាងសុន្ទរីក៏ដោយខ្ញុំក៏នៅក្មេងដែរអាយុជាង20ឆ្នាំប៉ុណ្ណោះអាយុ22 23 24 25សឹមមានគ្រួសារក៏ល្អដែរឲ្យតែនាងសុន្ទរីបានជាភរិយាខ្ញុំក្នុងអនាគតកាលខ្ញុំយល់ព្រមហើយលោកឪពុកម្ដាយក៏បានទៅតាក់តងចងដណ្ដឹងនឹងសុធនៈមហាសេដ្ឋីសុធនៈមហាសេដ្ឋីក៏យល់ព្រមដោយសេចក្តីពេញចិត្តថែមទាំងបើកសេរីភាពឲ្យខ្ញុំនឹងសុន្ទរីបានសន្ទនាភ្ជាប់សេចក្តីស្រឡាញ់ដឹងចិត្តដឹងថ្លើមគ្នាទៀតផងតែយើងទាំងពីរនាក់បានរក្សាប្រវេណីយ៉ាងល្អមិនប៉ុន្មានថ្ងៃក្រោយមកខ្ញុំក៏បានឧបសម្បទាជាភិក្ខុតាមពុទ្ធវិន័យខ្ញុំធ្វើវត្តបដិបត្តិចំពោះព្រះមហាថេរជាឧបជាហើយផ្ដើមសិក្សាធម៌វិន័យពីសំណាក់លោកដោយខ្ញុំធ្លាប់សិក្សាវិជ្ជាផ្លូវលោកមកហើយលុះមកសិក្សាព្រះពុទ្ធសាសនាក៏ប្រកបដោយហេតុផលពិតក៏ឆាប់យល់ឆាប់ចេះចាំនាំឲ្យរឹតតែភ្លឺស្វាងចំពោះវិជ្ជាដែលខ្ញុំធ្លាប់សិក្សាមកហើយទៀតផងសេចក្តីរីករាយសប្បាយនឹងភេទសាមណៈព្រមទាំងបានក្រេបរសជាតិព្រះធម៌នាំឲ្យខ្ញុំមិនសឹកក្នុងវស្សាទី1នោះទេខ្ញុំនៅមួយវស្សាទៀតហើយតាំងចិត្តនឹងសឹកនៅរដូវប្រាំងព្រោះខ្ញុំមិនបានបួសដោយតាំងចិត្តដើម្បីរកមគ្គផលជាពិសេសនោះទេបួសដើម្បីជាឧបនិស្ស័យនឹងតាមអំណងរបស់មាតាបិតាតែទោះជាយ៉ាងនឹងក៏ដោយក្នុងរយៈពីវស្សាខ្ញុំខំសិក្សាប្រតិបត្តិយ៉ាងត្រឹមត្រូវនឹងបានសេចក្តីសុខស្ងប់យ៉ាងច្រើនតែចិត្តជាបុត្រជនក៏នៅតែងាករេបែរទៅរកកាមារមម្ដងម្ដងខ្ញុំប្រុងប្រៀបដោយកំណត់ថ្ងៃចាក់សិក្ខាបទហើយមុនកំណត់មួយថ្ងៃលោកសិទ្ធិបិតាខ្ញុំនាំដំណឹងមកប្រាប់ថាសុន្ទរីបានតាក់ទងនឹងសិទ្ធិបុត្រម្នាក់ហើយបានលួចលាក់រួមរៈរហូតមានគាទៅហើយដំណឹងនេះនាំឲ្យចិត្តខ្ញុំក្ដួលក្ដុកចុកសៀតក្ដៅក្រហាយយ៉ាងខ្លាំងមកពីខ្ញុំសង្ឃឹមនិងស្រឡាញ់នាងខ្លាំងនោះឯងសេចក្តីទុកក្រៀមក្រំនេះបានញោមញីចិត្តខ្ញុំជាច្រើនថ្ងៃខំយកពុទ្ធអវាទមករំលត់រំលាយក៏បានរសាយខ្លះខ្ញុំសម្រេចចិត្តថាខ្ញុំនឹងកាន់ភេទជាបព្វជិតរហូតមួយជីវិតហើយនឹងចេញពីក្រុងសាវត្ថីធ្វើពនេចរបន្លប់ទុកនេះទាល់តែអស់ទុកព្រួយសឹមត្រឡប់មកវិញដូច្នេះខ្ញុំក៏ចាប់ដើមធ្វើដំណើរចេញពីក្រុងសាវត្ថីក្នុងថ្ងៃព្រឹកឡើងដែលខ្ញុំរៀបរាប់ឲ្យស្ដាប់ដូចតទៅសូមរងចាំស្ដាប់បន្តនៅភាគក្រោយរឿងព្រះភិក្ខុពនេចរ